ការផ្ទុះអាវុធជាច្រើនគ្រាប់បង្កការផ្ញើផ្អើលដល់សមត្ថកិច្ចចម្រុះចុះមកទីតាំងកើតហេតុប្រងព្រាតផ្ទុះអាវុធជាច្រើនគ្រាប់បង្កការផ្ញើផ្អើលដល់អ្នកភូមិនិងសមត្ថកិច្ចចម្រុះចុះមកទីតាំងកើតហេតុប្រងព្រាតតែជនបង្កបានគេចខ្លួនបាត់ស្រមោលតែម្ដងបន្សល់ទុកតែសម្បកកទុះកាលពីវេលាម៉ោង 3:50 នាទីទៀបភ្លឺថ្ងៃទី2ខែឧសភាឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវ238កែងផ្លូវ105សង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញយោងតាមព័ត៌មានបឋមពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឮសំឡេងផ្ទុះប្រមាណ5គ្រាប់ចេញពីម្ដុំផ្លូវលេខ238ដោយប្រជាពលរដ្ឋដែលរស់នៅក្បែរនោះមិនហ៊ានចុះពីលើផ្ទះទៅមើលនោះទេទើបគេនាំគ្នាតាក់ទងទៅកាន់សមត្ថកិច្ចមូលដ្ឋាននិងអ្នកសារព័ត៌មានលុះម៉ោង4ទៀបភ្លឺសមត្ថកិច្ចមូលដ្ឋាននិងអាវុធហត្ថខណ្ឌបានចុះមកដល់ទីតាំងកើតហេតុនិងបានធ្វើការត្រួតពិនិត្យទីតាំងដែលប្រជាពលរដ្ឋថាមានលឺសំឡេងផ្ទុះក៏ស្រាប់តែប្រទះឃើញគ្រាប់កន្ទុះចំនួន5គ្រាប់ដែលគ្រាប់ទាំងនេះស្ថិតនៅចន្លោះផ្លូវតូចមួយក្បែរសំញាផ្ទះសមត្ថកិច្ចបានរើសគ្រាប់កន្ទុះបង្ហាញទៅកាន់អ្នកសារព័ត៌មានឃើញថាគ្រាប់នោះជាប្រភេទគ្រាប់កំភ្លើងខ្លីតែមិនទាន់ដឹងកំភ្លើងមកអ្វីនៅឡើយនោះទេក្រោយកើតហេតុសមត្ថកិច្ចបានយកគ្រាប់សម្បកកទុះទៅរក្សាទុកជាបណ្ដោះអាសន្នដើម្បីរង់ចាំបើកការស្រាវជ្រាវរកជនបង្កដែលបានបាញ់បោះយ៉ាងសេរីកណ្ដាលទីក្រុងនិងឈានដល់ការតាមឃាត់ខ្លួនខ្មាន់កំភ្លើងរូបនោះយកមកអនុវត្តតាមនីតិវិធីច្បាប់នៅពេលក្រោយផងដែរក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង